ឃើញអញ្ចឹងអញ្ចឹងយកយកឈ្មោះអ្នកមានបុណ្យយកពាក្យថាធម្មឹកខ្លះទៅតែងខ្លួនទៅធ្វើជាពពោធិសត្វទៅអីទៅនេះម៉ែទៅអស់សក់ទិសាពពោធិសត្វនោះដែរហ្នឹងហើយចឹងមិនថាអារឿងជំនឿទាំងអស់ហ្នឹងវាជាសិទ្ធិសេរីភាពហើយប៉ុន្តែវាធ្វើឲ្យយើងខ្សោយកម្លាំងបញ្ញាហ្នឹងណាហ្នឹងហើយហ្នឹងហើយ ហើយអត់រៀងទេប្រជាជនយកអត់រៀងទេឧបមាថាគេបោកអស់មួយសាអញ្ចឹងទៅគាត់ថាឈប់ជឿប៉ិនបើចេញអាថ្មីមកជឿទៀតអាម៉េចបានអញ្ចឹងថាមកពីវាអត់មានទិន្នន័យថ្មីគឺអត់បណ្ដោះបញ្ញាវានៅតែជឿដដែលមិនមែនថាមួយនឹងដឹងថាបោកហើយគាត់ឈប់ជឿទេណាបើមួយនឹងបោកហើយដឹងហើយគាត់ឈប់ជឿមកយោតែគាត់ទៅជឿអីផ្សេងទៀត ផ្សេង ឃើញទេ ជឿអាហ្នឹងទៅជឿនោះវិញ ហ្នឹងហើយអាទិដ្ឋិនេះមិនខុសគ្នាទេ មិនថាខ្មែរយើងមិនថាជនជាតិណាទេឧទាហរណ៍ដូចឥណ្ឌាអញ្ចឹងកាលសម័យកូវីដដុកទ័រខាងសុខាភិបាលឥណ្ឌាមិនប្រាប់ឲ្យកុំឲ្យជុំគ្នារឿងអាពិធីសាសនាអីហ្នឹងណាកុំឲ្យជុំគ្នាអីគេជឿថាព្រះគេជួយហ៎ជុំគ្នាកើតច្រើនពេទ្យក៏ស្លាប់ច្រើនដោយសារហើយដល់ទៅពេលជុំគ្នាទៅស្លាប់អស់មនុស្សច្រើនទៅតាំងគ្រួសារហ្នឹងក្តៅក្រហាយជាមួយព្រះរបស់ខ្លួនឯងហ្នឹងក៏វត្តរូបព្រះចោលពេញទៅផ្លូវហ៎ឃើញទេ ឃើញ ហ្នឹងហើយឥឡូវសួរថាកាលពីមុនជឿត្រូវទេខុសបានហើយ បង ដល់តែពេលវាអត់ស័ក្តិសិទ្ធិត្រូវស្លាប់អស់ច្រើនខឹងព្រះហ្នឹងត្រូវទេខុសដែរ បងដែរ ហ្នឹងហើយកាលមុនមោហៈបាំងទិដ្ឋិបាំងដល់ក្រោយនេះទោសៈបាំងឃើញទេកាលណាមិនចម្រើនបញ្ញាឲ្យឃើញសភាវៈធម៌តាមសេចក្តីពិតតាមមេគាព្រះអង្គទេឯងចេញពីសាសនាចូលមួយចូលសាសនាមួយហ្នឹងវាគ្រាន់តែចេញពីបន្ទប់មួយចូលបន្ទប់មួយទេវាអត់បានចេញពីក្រៅគុកហ្នឹងទេដូច្នេះមេគានេះមិនមែនមេគាជឿទេមែនតែនទៅគឺមេជាមេគាដឹងពីការពិតហើយបើដឹងពីការពិតហើយអញ្ចឹងបាននៅពេលដែលគេឲ្យខ្ញុំទៅជជែកវែកញែកដេញដោលអួតពីសាសនាយើងនិងសាសនាគេខ្ញុំអត់មានចំណង់ចំណូលចិត្តទេអាហ្នឹងអត់ទេ លោកគ្រូសំសួរថាគេថាជាកអឺណាខ្ញុំអឺខ្ញុំអត់ដែលបានមើលបត្រៃបីដកធ្លាប់ឮតតនេះនឹងពាក្យមួយគេថាអឺទៅអនាគតនឹងមានភ្លើងឆេះកាល បាទ អាហ្នឹងមានមែនឬក៏អត់ទេ កោលាហលមាន3មានកបកោលាហលមានមង្គលកោលាហលហើយនឹងកោលាហលអីទៀតទេអាហ្នឹងនិយាយពីផែនដីត្រូវវិនាស បាទ ផែនដីមិនមែនត្រូវវិនាសដោយភ្លើងតែម្យ៉ាងទេដោយទឹកក៏មានដោយខ្យល់ក៏មានដោយអាដោយទឹកដោយភ្លើងដោយខ្យល់ ខ្យល់ ហ្នឹងហើយប៉ុន្តែវិនាសដោយភ្លើងញឹកជាង បាទ ហ្នឹងហើយបន្ទាប់មកដោយទឹកបន្ទាប់មកទៀតដោយខ្យល់ខ្យល់យូរយូរបានម្ដងបាទ អញ្ចឹងបានន័យថានឹងមានព្យាករណ៍ពិតមែន បាទហ្នឹងមាន អញ្ចឹងបានថាអញ្ចឹងយើងសមស្របជាមួយវិទ្យាសាស្ត្រទំនើបខាងលោកខាងលិចអីចូលក៏គេគេយល់ថាអញ្ចឹងដែរព្រោះអីថ្ងៃទៅព្រះអាទិត្យគេថាក្តៅទៅក្តៅទៅហើយទឹកវាចេះតែសបោមកពីនោះវិញបាទអញ្ចឹងអរគុណលោកគ្រូ